កម្ពុជាតវ៉ាការសាងសង់ផ្លូវនិងលានដ្ឋានរបស់ថៃតាមព្រំដែនខេត្តឧត្តរមានជ័យនិងព្រះវិហារក្រសួងការបរទេសកម្ពុជានៅថ្ងៃទី22ខែសីហាឆ្នាំ2026បានប្រកាសតវ៉ាសកម្មភាពបំពានរបស់កងកម្លាំងថៃក្នុងខេត្តឧត្តរមានជ័យនិងខេត្តព្រះវិហារដោយការបន្តសាងសង់ផ្លូវនិងជីកលានដ្ឋានយោធាខុសច្បាប់កម្ពុជាចាត់ទុកសកម្មភាពទាំងនេះជាការរំលោភលើអធិបតេយ្យភាពនិងបូរណភាពទឹកដីរបស់ខ្លួនដោយអំពាវនាវឲ្យថៃបញ្ឈប់សកម្មភាពជាបន្ទាន់នៅថ្ងៃទី22ខែសីហាឆ្នាំ2026នេះរដ្ឋាភិបាលកម្ពុជាតាមរយៈក្រសួងការបរទេសបានប្រកាសតវ៉ាយ៉ាងខ្លាំងចំពោះសកម្មភាពរបស់ភាគីថៃដែលនៅតែបន្តរំលោភបំពានទឹកដីកម្ពុជានៅតាមបណ្ដោយព្រំដែនចាប់តាំងពីក្រោយមានបទឈប់បាញ់កាលពីចុងឆ្នាំ2025ក្នុងសេចក្តីប្រកាសព័ត៌មានក្រសួងការបរទេសកម្ពុជាបញ្ជាក់ថាចាប់ពីថ្ងៃទី26ខែកក្កដាដល់ថ្ងៃទី17ខែសីហាឆ្នាំ2026កងកម្លាំងប្រដាប់អាវុធថៃនៅតែបន្តឈូសឆាយព្រៃនៅសង្កាត់អូស្មាច់ក្រុងសំរោងខេត្តឧត្តរមានជ័យដើម្បីសាងសង់ផ្លូវថ្មីមួយខ្សែពីភាគខាងជើងបង្គោលព្រំដែនលេខ14ទៅតំបន់ភ្នំតាថងឬភ្នំ278ចំណែកនៅថ្ងៃទី20ខែសីហាឆ្នាំ2026កងកម្លាំងថៃបន្តសាងសង់ផ្លូវនៅតំបន់ដដែលនេះនិងបានសាងសង់លានដ្ឋានយោធាថ្មីផងដែរនៅថ្ងៃទី20ខែសីហាដដែលនិងបាទតាមក្រសួងការបរទេសកម្ពុជាកងកម្លាំងថៃក៏បានសាងសង់លានដ្ឋានយោធាថ្មីមួយចំនួននៅភាគខាងជើងវត្តកៅសិក្ខាគិរីស្វារៈក្នុងឃុំស្រអែមស្រុកជាំខ្សានខេត្តព្រះវិហារចំពោះក្រសួងការបរទេសកម្ពុជាសកម្មភាពទាំងនេះគឺផ្ទុយនឹងអនុសារណៈនៃការយោគយល់គ្នារវាងកម្ពុជានិងថៃស្ដីពីការវាស់វែងនិងកំណត់ព្រំដែនគោកដែលប្រទេសទាំងពីរបានចុះហត្ថលេខានៅថ្ងៃទី14ខែមិថុនាឆ្នាំ2000ជាមួយគ្នានេះភាគីកម្ពុជាក៏បានលើកឡើងពីសេចក្តីប្រកាសរួមនៃកិច្ចប្រជុំពិសេសលើកទី3របស់គណៈកម្មការព្រំដែនទូទៅ GBC កាលពីថ្ងៃទី27ខែធ្នូឆ្នាំ2025ដែលភាគីទាំងពីរបានឯកភាពឲ្យគណៈកម្មការចម្រុះខណ្ឌសីមាព្រំដែនគោក GBC បន្តការងារវាស់វែងនិងបោះបង្គោលព្រំដែនក្នុងន័យនេះកម្ពុជាបានអំពាវនាវឲ្យថៃបញ្ឈប់សកម្មភាពទាំងនេះជាបន្ទាន់និងគោរពកិច្ចព្រមព្រៀងដែលមានស្រាប់ដើម្បីបន្ថយភាពតានតឹងបង្កើនទំនុកចិត្តរវាងប្រទេសទាំងពីរនិងសម្រួលដល់ការដោះស្រាយបញ្ហាព្រំដែនដោយសន្តិវិធីរដ្ឋាភិបាលកម្ពុជាតែងអះអាងបដិញ្ញាដោះស្រាយជម្លោះព្រំដែនជាមួយថៃនិងប្រទេសជិតខាងទាំងអស់តាមរយៈសន្តិវិធីច្បាប់អន្តរជាតិនិងកិច្ចព្រមព្រៀងទ្វេភាគីដែលមានស្រាប់ទន្ទឹមនេះកម្ពុជានៅតែប្រកាសចំហថាព្រំដែនមិនត្រូវផ្លាស់ប្ដូរដោយការប្រើកម្លាំងឬការទាមទារទឹកដីណាមួយដែលធ្វើឡើងជាឯកតោភាគីដោយប្រទេសថៃឡើយគួររំលឹកថាកាលពីថ្ងៃទី10ខែសីហាឆ្នាំ2026កន្លងទៅកម្ពុជាក៏បានតវ៉ាយ៉ាងដាច់អហង្ការទៅកាន់យោធាថៃដែលបានសាងសង់លានដ្ឋានថ្មីរបស់ខ្លួនរំលោភចូលទឹកដីកម្ពុជាតាមច្រកទ្វារអន្តរជាតិថ្មដាក្នុងខេត្តពោធិ៍សាត់និងការប្រកាសភ្ជាប់អគ្គិសនីរបស់ថៃទៅកាន់ប្រាសាទតាក្របីនិងភ្នំ333អ្នកជំនាញកិច្ចការអន្តរជាតិបានមើលឃើញថាការចេញកំណត់ទូតតវ៉ាជាហូរហែរបស់រដ្ឋាភិបាលកម្ពុជានេះជាមធ្យោបាយការទូតស្របច្បាប់ដែលជួយបញ្ជាក់ចំហរបស់កម្ពុជាក្នុងការមិនទទួលស្គាល់សកម្មភាពរំលោភឈ្លានពានដោយខុសច្បាប់របស់ថៃមកលើកម្ពុជាចង់បានបន្ទប់ស្អាតទាន់សម័យនិងចំណេញលំហមែនទេជ្រើសរើសសាឡុងក្រេពូករបស់យើងសោភ័ណភាពឈានមុខគុណភាពស្តង់ដាររឹងមាំផាសុកភាពនិងទំនុកចិត្តគឺនៅទីនេះកំងឥឡូវនេះ